ក្រសួងសុខាភិបាលបានប្រកាសពីករណីមនុស្សម្នាក់ស្លាប់ដោយសារជំងឺផ្ដាសាយបាក់ស័យនៅខេត្តស្វាយរៀងរាជនីភ្នំពេញដោយក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានប្រកាសឲ្យសាធារណជនដឹងថាមានអ្នកជំងឺផ្ដាសាយបាក់ស័យចំនួន1ករណីបានស្លាប់នៅថ្ងៃទី7ខែតុលាឆ្នាំ2023ដែលមានទីលំនៅនៅក្នុងភូមិម្នាក់ទៀមឃុំត្រោះស្រុករមៀរ하ខេត្តស្វាយរៀង អ្នកស្លាប់រូបនេះជាបុរសអាយុ50ឆ្នាំត្រូវបានបញ្ជាក់ថាវិជ្ជមានវីរុសផ្តាសាយបាស័យប្រភេទ H5N1 ពីវិទ្យាស្ថានជាតិសុខភាពសាធារណៈក្រសួងសុខាភិបាលថ្ងៃទី8ខែតុលាឆ្នាំ2023នេះបានចេញសេចក្តីប្រកាសព័ត៌មានស្តីពីករណីស្លាប់ដោយសារជំងឺផ្តាសាយបាស័យលើមនុស្សនៅព្រះរាជាណាចក្រកម្ពុជា ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាសូមជំរាបជូនសាធារណជនឱ្យបានជ្រាបថាមានអ្នកជំងឺផ្ដាសាយបាក់សេចំនួន1ករណីដែលត្រូវបានបញ្ជាក់ថាគឺជាមាន virus ផ្ដាសាយបាក់សេប្រភេទ H5N1 ពីវិជាស្ថានជាតិសុខភាពសាធារណៈលើបុរាជុ50ឆ្នាំនៅថ្ងៃទី7ខែតុលាឆ្នាំ2023ដែលមានទីលំនៅនៅក្នុងភូមិរាក់ទៀមឃុំត្រោះស្រុករមេហៃខេត្តស្វាយរៀង ចំពោះតាមការសាក់សួរបង្ហាញថាមានផ្ទះអ្នកជិតខាងបរស់ខាងលើបានទិញមွန်មកស្ទប់ទុកលក់បន្ទាប់មកក៏ឃើញមានមွန်នៅផ្ទះរបស់គាត់និងផ្ទះអ្នកក្បែរខាងចាប់ដើមងាប់ប្រមាណជាង50ក្បាលហើយមွန်ងាប់នេះក៏បានចែកចាយឲ្យបងប្អូនយកទៅបរិភោគផងដែរក្រមឆ្លាយតបន្ទាន់របស់ក្រសួងសុខាភិបាលឆ្នាជាននិងគណៈក្រមជាតិបាននឹងកំពុងអង្កេតស្រាវជ្រាវ ការកាត់ឡាងលើជំងឺផ្ដាសាយបាក់សៃប្រភេទនេះនឹងធ្វើការឆ្លើយតបទៅតាមវិធីសាស្ត្រនិងពិធីសាររបស់ជាតិបានឆាការគ្នារវាងក្រមឆ្លើយតបបន្ទាន់ទាំងផ្នែកសុខាភិបាលនិងបសុពេទ្យដើម្បីស្វែងរកប្រភពចម្លងទាំងលើសត្វនិងមនុស្សនិងបន្តស្វែងរកករណីសង្ស័យនិងប៉ះពាល់ដើម្បីទប់ស្កាត់ការឆ្លងបន្តទៅអ្នកដទៃទៀតក្នុងសហគមន៍ នឹងធ្វើយុទ្ធនាការអប់រំសុខភាពប្រជាពលរដ្ឋនៅក្នុងភូមិដែលកកើតហេតុខាងលើក្រសួងសុខាភិបាលសូមក្រើនរំលឹកសាជាថ្មីដល់បងប្អូនប្រជាពលរដ្ឋទាំងអស់សូមយកចិត្តទុកដាក់ប្រុងប្រយ័ត្នលើជំងឺប្រាសាយបាក់សៃជនិចពីព្រោះជំងឺប្រាសាយបាក់សៃនៅតែបន្តគំរាមកំហែងដល់សុខភាពប្រជាពលរដ្ឋជាពិសេសលើកុមារដែលជាក្រុមមានហានិភ័យនិងមានភាពងាយរងគ្រោះ ហើយករណីនេះបានស្លាប់នេះគឺជាករណីផ្ដាច់សាយបាស័យទី58ស្លាប់39អ្នកដែលកើតមានលឺមនុស្សចាប់តាំងពីឆ្នាំ2005ហើយនេះជាករណីទី2ដែលបានកើតឡើងនៅក្នុងឆ្នាំ2023